្រោះហ្នឹងពេលជ្រោះអូអត់ទេតែឡាបែរបានហ្នឹងបកបានហ្នឹងអូទៅមិនហ្នឹងវាជ្រោះហ្នឹងទៅឡើងលើអាចមកបែរបងតែគឺតែរោថ្ងៃទៅដល់ថ្ងៃចៅទៅដល់ថ្ងៃអត់ទេមិនទៅតែចាលីអានឹងគេហូបតែចឹងមកអត់ដាក់កោអីទៀតទេដាក់ក៏បានមិនដាក់ក៏បានអូនហែកយកខ្លះសេនេះដាក់ខោគេរត់ញ៉ាំញ៉ាំគូយ៉ាអានឹងគុំងស់ហ្មងហ្នឹងសឹកគុំអូនអត់មានកុហកទេអូលោកមិនវិញគាត់ថាជ្រូកថាគាត់អានឹងជ្រូកលោកមិនវិញចាអូនឆ្លែកវិញលោកមួយហ្នឹងអាគុំមួយ 3,000 អូមានអាគុំមួយទូទៀតចាគាត់ថានេះគុំទៀតគាត់ណាអូតាមទូបើញ៉ាំបើមកមកមកដឹងទេថាអូយអូនអូយចាអត់ទេបាទបាទចាំឥឡូវមកមកលោកអែងនិយាយអោយលោកបានយកប៉ុណ្ណឹងយកហ៎លោកនិយាយលោកអត់ខ្លាចខាតទេចាញ៉ាំខ្លួនឯងកាន់រវាក់ទៅរើសទីឯងក៏អោយលោកបានយកប៉ុណ្ណឹងអញ្ចឹងទៅទៅលោកនិយាយលក់មួយហ្មងមួយ3,000អូមួយ3,000អូខេអញ្ចឹងចូលទិញទាំងអស់ណាចាតែភ្លក់លក់ទៅភ្លក់នេះលក់មើលរសជាតិមិនអាយលោកឲ្យជូនគាត់អាយុ100ហូបណាគាត់ឲ្យអោយបងអើយមានជំងឺកាត់អាយុ100នេះទេណាវិញអ្ហ៎ទេខ្ញុំ100ហូបមកមកមានជូនទេមកតងតងកាលណាតងមកគេមកចាប់ខ្លួនតាមមកចាំចាំទៅចាំលេខអខ្វាត់នឹងជឿទៀតណា